សនសិក្សាព័ត៌មានស្ដីពីការផ្សព្វផ្សាយផលិតផលកាហ្វេក្រុមហ៊ុនផលិតកាហ្វេ In Thadin របស់ប្រទេសថៃកាលពីថ្ងៃទី23ខែមីនាឆ្នាំ2018កន្លងទៅនេះមានពិធីផ្សព្វផ្សាយផលិតផលកាហ្វេក្រុមហ៊ុនផលិតកាហ្វេ In Thadin របស់ប្រទេសថៃដែលបានចាប់ផ្ដើមលក់និងផ្សព្វផ្សាយផលិតផលរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាតាមប្រសាសន៍របស់លោកស្រីជារណានវងមង្គលតំណាងឲ្យពាណិជ្ជកម្មថៃនៅឯខាងខេត្តសៀមរាបបានឲ្យដឹងថាដោយមើលឃើញពីភាពរីកចម្រើននៃសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យកម្រិតជីវភាពរបស់ប្រជាជនកម្ពុជាប្រសើរឡើងដែលជាប្រទេសមួយកំពុងតែអភិវឌ្ឍដូច្នោះហើយក្រុមហ៊ុនផលិតកាហ្វេ In Thadin មានការចាប់អារម្មណ៍ស្វែងរកទីផ្សារនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក្រុមហ៊ុនផលិតកាហ្វេ In Thadin បានដំណើរការឲ្យអាជីវកម្មរបស់ខ្លួនបាន10សាខាហើយដែលទទួលបានភាពជោគជ័យនិងមានការគាំទ្រពីអតិថិជននៅក្នុងប្រទេសកម្ពុជាលោកស្រីបានមានប្រសាសន៍បន្តថាសម្រាប់ផលិតផលកាហ្វេដែលបានលក់នៅនឹងចែកចាយនៅក្នុងប្រទេសកម្ពុជាមានពីក្រុមហ៊ុនទទួលស្គាល់ដោយស្ថាប័នជាតិរបស់ថៃមានកាហ្វេ Amazon និងកាហ្វេ In Thadin ជាកាហ្វេដែលមានគុណភាពស្តង់ដារអនាម័យនិងមានរសជាតិឈ្ងុយឆ្ងាញ់និងច្រើនប្រភេទនិងមានកន្លែងទីតាំងដាក់លក់ជូនអតិថិជនមានផាសុកភាពហើយអតិថិជនអាចចូលពិសារកាហ្វេមានអាហារនិងភេសជ្ជៈ Free Wi-Fi និងធានាតាមការមើលថែគ្រប់ដៃគូដែលបានទិញFranchise និងជួយបំពេញគ្រប់តម្រូវការរបស់អតិថិជនផងដែរលោកស្រីបានបន្តថាសូមឲ្យពាណិជ្ជករកម្ពុជាដែលចាប់អារម្មណ៍ចង់ចាប់ដៃគូរកស៊ីឬចង់បើកទីតាំងលក់អាចទំនាក់ទំនងបានជាមួយក្រុមហ៊ុន In Thadin បានដោយគ្រាន់តែបំពេញឯកសារស្នើសុំប៉ុណ្ណោះចំណុចចប់ក្រុមហ៊ុនក៏បានជូនវត្ថុអនុស្សាវរីយ៍ដល់អតិថិជនដែលបានអញ្ជើញចូលរួមនឹងពិសាហាជាមួយគ្នាស្ថិតនៅក្នុងបរិយាកាសស្និទ្ធស្នាលនិងរីករាយបំផុតបាននេះគឺទីបើកផ្សព្វផ្សាយនឹងគឺនៅរីករាយភ្នំពេញយើងបាទអញ្ចឹងយើងសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីជារណានវងមង្គលបន្តិចខ្ញុំក៏បានជ្រើសរើស franchise ដោយសារ franchise នេះជា business ដែលគេដោយមានអ្នកដែលជួយថែទាំធុរកិច្ចយើងឲ្យដើរទៅមុខឲ្យបានជោគជ័យយ៉ាងឆាប់រហ័សចំនួន franchise ដែលចូលសុខខ្មែរហ្នឹងដែលច្រើនបំផុតគឺកាហ្វេប៉ុន្តែកាហ្វេដែលមាននៅលក់នៅទីផ្សារហ្នឹងយើងអាចចែកជាពីរអទី1កាហ្វេដែល brand ឋានៈជាតិចាស់នៅជាតិហ្នឹងក៏មានកាហ្វេដែលយើងអាចអាងមួយគឺ Amazon ចាអាទី2ដែលខ្ញុំនាំមកគឺ In Thadin ប៉ុន្តែកាហ្វេដតៃទៀតក្រៅពីខ្ញុំមិនបាត់និយាយឈ្មោះទេហ្នឹងជាក្រុមហ៊ុនឯកជនដែលនាំចូលមកអញ្ចឹងឯកជនដែលនាំចូលមកហ្នឹងដែលយើងស្ដាប់ព័ត៌មានទៅហើយថាវាមិនដឹងថាមានលក្ខណៈដែលជួយខាងអ្នកដែលទិញ franchise ឬគេមានការវិវត្តនៅការធ្វើ brand អុយរឹងមាំយ៉ាងណានៅប្រទេសថៃទេអញ្ចឹងយើងទៅមើលអនាគតថាយើងប្រៀបមើលពីទី1ដែលយើងមានពុកម្ដាយដែលល្អដោយក្រុមហ៊ុនប្រេងអន្តរជាតិនេះខ្ញុំថាវានៅអនាគតនឹងវារីកចម្រើនទៅល្អប៉ុន្តែក្រុមហ៊ុនដែលយើងប្រៀបមើលដែលខាងឯកជននឹងខ្ញុំក៏មិនអាចថាគាត់អាចជោគជ័យឬមិនជោគជ័យនេះនៅលើធុរកិច្ចនោះទេប៉ុន្តែគួរបារម្ភតែប៉ុណ្ណឹងទេតម្លៃ franchise ខាង In Thadin និង Amazon នឹងតម្លៃខាង In Thadin ថោកជាងបន្តិចគេនិយាយថាថោកជាងទៅហើយប៉ុន្តែអ្វីដែលយើងយកជាកញ្ចប់ដែលលក់មកនឹងវាមានច្រើនជាងឧទាហរណ៍ខ្ញុំមិនមែនលក់តែកាហ្វេសុទ្ធទេខ្ញុំមានអាហារផងមានម្ហូបអាហារហើយមានភេសជ្ជៈផ្សេងផ្សេងដែលច្រើនរើជាងមានមេនូច្រើនតែជាងហើយមួយយ៉ាងទៀតនឹងយើងអាចមួយយ៉ាងទៀតម្ចាស់សម័យខ្លួននឹងអាចនិយាយថាខ្ញុំសំបន្ថែមបន្ថយធ្វើស្អីស្អីនោះខ្ញុំអត់កំណត់ជាថាធ្វើតែធ្វើតាមខ្ញុំទាំងអស់ទេយើងអាចសាការជាមួយគ្នាច្រើនរើរបបដែលអ្នកដែលតែង franchise យើងហៅ franchisee នឹងមានការសប្បាយចិត្តនឹងធ្វើនឹងកាហ្វេបាទផលិតផលកាហ្វេនិយាយរួមទៅគឺថាប្រទេសកម្ពុជាយើងបច្ចុប្បន្នគេថាមានការពេញនិយមយ៉ាងខ្លាំងបាទយើងលេចធ្លោតែម្ដងទៅលើកាហ្វេជាពិសេសគឺកាហ្វេ brand តែម្ដងបាទពូបាទ
មានដូចជា Brown បាទមានដូចជា Coyote បាទបាទមានដូចជា Amazon បាទមានកាហ្វេទៅទីកម្ពុជាយើងមានកាហ្វេ brand កាហ្វេហ្នឹងប្រហែលជា10ហើយជា10ប្រភេទបាទ10ក្រុមហ៊ុនបាទដែលដល់ទិញ franchise ពីប្រទេសគេមកប្រទេសគេមកបាទហើយក្នុងនេះក៏អ្នកស្រីជីរ៉ានវងអង្គុលវងអង្គុលគាត់បានមានប្រសាសន៍ថាកាហ្វេរបស់គាត់គឺ brand ល្អមិនអួតថាលើគេទេក៏ប៉ុន្តែតម្លៃធូរថ្លៃជាងគេបាទគឺក្នុងមួយកែវគឺតែ1ដុល្លារ5កែបានថា6000រៀល6000រៀលហើយមាន free wifi ម៉ាស៊ីនត្រជាក់ដូចគ្នាជាមួយនឹង brand cafe របស់គេក៏ប៉ុន្តែ brand ចង់និយាយថា brand name franchise របស់គាត់នេះគឺជ្រើសរើសដើម្បីឲ្យអតិថិជនមកវិនិយោគចូលរួមជាមួយគ្នាបាទក្នុងតម្លៃសមរម្យហើយគាត់ជួយអភិវឌ្ឍអ្នកដែលទិញ franchise របស់គាត់ហ្នឹងទៅប្រើប្រាស់ទៀតបានន័យថាគាត់នៅជួយបានន័យថាគាត់ដូចជាតំណាងដូចជាឪពុកម្ដាយរបស់ក្រុមហ៊ុនដែលទទួលទិញពីគាត់នៅយ៉ាងគឺគាត់នៅមើលថែបានន័យថាគាត់ចង់និយាយថាគាត់នៅមើលថែថាតើខ្វះខាតអីទៀតតើត្រូវបំពេញកិច្ចការអ្វីទៀតដើម្បីឲ្យត្រូវហើយឲ្យស្របទៅតាមចិត្តសាស្ត្រដោយការទីផ្សារនិងចិត្តបុគ្គលដែលចូលទៅទីនោះបាទអញ្ចឹងបានន័យថាគាត់លូករសជាតិយ៉ាងម៉េចយ៉ាងម៉េចបាទមានមើលគ្រប់ទើបដូចគ្នាបាទអញ្ចឹងអ្វីដែលពូលើកឡើងវិញខ្ញុំចារំទីនៃថារសជាតិធម្មតាកាហ្វេរបស់ពួក franchise សុទ្ធតែមានរសជាតិដើមបាទរសជាតិដើមរបស់គាត់នេះគឺផលិតពីផ្កាម្យ៉ាងនៅប្រទេសថៃនោះគេហៅថាផ្កា Intanin Intanin អញ្ចឹងបានគាត់ដាក់ម៉ាក Intanin នឹងតែម្ដងបាទអញ្ចឹងន័យថារសជាតិឆ្ងាញ់រសជាតិល្អគុណភាពល្អប៉ុន្តែតម្លៃសមរម្យបាទសូមនិយាយថាសមរម្យជាងហាងកាហ្វេព្រះបតីទៀតហើយបច្ចុប្បន្នវាគួរចោសមទៅនឹងទីកម្មជាយើងកំពុងតែវត្តផងបាទវត្តហើយមានការពេញយំច្រើនកាហ្វេពីច្រើនគឺអ្នកជំនួយអ្នកដែលធ្វើការច្រើនណាបាទគាត់ចូលចិត្តពិសាកាហ្វេព្រឹកព្រឹកដើម្បីស្រឡះគូបាបាទព្រោះថាអ្នកជំនួយនិងអ្នកទីផ្សារគាត់ចេញដំណើររហូតបាទគេថាគាត់ណាស់គ្នាជួបទៅកន្លែងនេះដើម្បីពិភាក្សាការងារនិយាយចំទៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុនបាទក្រុមហ៊ុន Internin ដែលបានបើកកាហ្វេមក Internin franchise Internin នេះគាត់បើកបាន3សាខាហើយនៅរាជធានីភ្នំពេញដូចជាមាន2សាខាហើយនៅខេត្តក្រុងសៀមរាបមានបាទគឺកំពុងតែបើកបាទបាទរសជាតិគាត់រសជាតិរបស់កាហ្វេ Internin ហ្នឹងយ៉ាងណាប្លែកឬក៏ដោយទៅនឹងកាហ្វេប្រេនដតៃឬក៏យ៉ាងម៉េចបាទ